អ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញអំពីការធ្វើខត្រីកន្លង់ជាមួយផ្លែម្នាស់គ្រឿងផ្សំយើងមានដូចជាទឹកស៊ីអ៊ីវខាប់ប៊ីចេងស្ករសប្រេងខ្យងអំបិលម្នាស់ហើយនេះត្រីកន្លង់2គីឡូតោះចាប់ដើមអស់គ្នាដាក់អំបិលស្ករសដាក់ច្រើនតិចឲ្យវាមានរសជាតិផ្អែមបន្តិចប៊ីចេងប្រេងខ្យងទឹកស៊ីអ៊ីវខាប់ចាំខោយើងច្របល់ចូលវាចូលជាតិឥឡូវយើងច្របល់វាសាប់ហើយយើងទុកចោលវារយៈពេល15នាទីដើម្បីឲ្យវាចូលជាតិគ្នាហើយបន្ទាប់មកចាំយើងធ្វើការចម្អិនបន្ទាប់ពីយើងទុកត្រី15នាទីក្រោយមកឥឡូវយើងចាប់ផ្ដើមចាំចម្អិនចាប់ផ្ដើមដាក់ខហ្នឹងណាយើងខែឡើងពីក្រោមបាទដៃមកអីយកទៀតទៅអីឥឡូវដៃស្មងទៅThank you.
អរគុណសម្រាប់ការទស្សនាវីដេអូយើងខ្ញុំសូមកុំភ្លេច Like Share and Subscribe វីដេអូដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតសូមអរគុណបាយបាយ